សួស្តីសួស្តីនៅក្នុងមេរៀននេះខ្ញុំនឹងនិយាយទៅលើការជ្រើសរើសបាសដើម្បីមកធ្វើការប្រូតូនេតបាទគឺមកធ្វើការប្រូតុងកម្មទៅលើសមាសធាតុមួយបាទអានឹងបើសិនជាគេឲ្យយើងជ្រើសរើសបាទគេថា D protonate មក molecule មួយនេះបាទប្រូពីននេះបាទបើយើងចង់ធ្វើ D proton កម្មវាគឺយើងត្រូវធ្វើយ៉ាងម៉េចគឺយើង D proton កម្មគឺមានន័យថាយើង remove គឺយើងបោះ proton ចាញ់គឺយើងដក proton ចាញ់ដក hydrogen ចាញ់បាទអញ្ចឹងយើងត្រូវធ្វើម៉េចដំបូងយើងទៅមើលតម្លៃ pKa របស់សមាសធាតុហ្នឹងគឺមាន pKa ស្មើ25បន្ទាប់មកយើងសរសេរសមីការគីមីមួយមកដោយឲ្យវាមានប្រតិកម្មជាមួយនឹងបាសឆ្លាស់បាសឆ្លាស់ហ្នឹងគឺឧទាហរណ៍យើងតាំងដោយ A ដកបាទគឺយើងសេមកបាទសេប្រូពីនបូកនឹង A ដកហើយយើងទទួលបានសមាសធាតុនេះបាទដែលជាconjugate បាសដែលជាបាសឆ្លាស់របស់វានេះហើយនឹងអាស៊ីតឆ្លាស់បន្ទាប់មកទៀតយើងមកមើលសមាសធាតុអាស៊ីតឆ្លាស់ហ្នឹងយើងមកមើល pKa ដែលមានសមាសធាតុអាស៊ីត pKa នៃអាស៊ីតឆ្លាស់នេះបាទតើ pKa នៃអាស៊ីតឆ្លាស់នេះត្រូវតែធំជាង pKa 25ធំជាង pKa របស់អាស៊ីតនេះបាទរបស់ប្រូពីននេះបាទអញ្ចឹង pKa អាស៊ីតឆ្លាស់ត្រូវតែធំជាង25ដែលជា pKa របស់អាស៊ីតរបស់អង្គធាតុប្រតិកម្មនេះដូច្នេះវាគួរតែជាអាស៊ីតខ្សោយបាទអញ្ចឹងអាស៊ីតដែលកកើតនេះត្រូវតែជាអាស៊ីតខ្សោយបាទអាស៊ីតដែលកកើតនេះត្រូវតែជាអាស៊ីតខ្សោយបាទអញ្ចឹងវាចូលនិយមន័យរបស់យើងទៅថាប្រតិកម្មអាស៊ីតបាសគឺជាប្រតិកម្មដែលប្រែប្រួលឬក៏មានទិសដៅពីអាស៊ីតខ្លាំងទៅកាន់បាសទៅកាន់អាស៊ីតខ្សោយបាទអញ្ចឹងយើងគួរជ្រើសរើសសមាសធាតុឬក៏ compound មួយណាដែលមាន pKa ធំជាង25បាទគឺយើងជ្រើសរើសយកអាមីនបាទអញ្ចឹងយើងសេអាមីនកន្លែងនេះមកបាទអសេអាមីនវាស្មើ38បាទ38ធំជាង25អញ្ចឹងវាជាអាស៊ីតខ្សោយជាងអញ្ចឹងអាស៊ីតឆ្លាស់របស់អាមីនសំតោសបាសឆ្លាស់របស់អាមីនព្រោះអាមីនជាអាស៊ីតហើយបាសឆ្លាស់របស់អាមីនវាគួរតែជាអាមីនដកនេះបាទបាទអញ្ចឹងយើងសរសេរតែប៉ុណ្្នឹងមកយើងអាចរកឃើញថាតើសមាសធាតុដែលគេឲ្យហ្នឹងអាចប្រតិកម្មជាមួយនឹងបាសមួយណាបានបាទធ្វើ D ប្រូតុងកម្មវាយ៉ាងដូចមិនដេចបានអញ្ចឹងមេរៀននេះយើងចប់តែទំនេះចុះបាទសូមអរគុណ